ខ្ញុំមិនបាននិយាយរឿងមេបញ្ជាការភូមិភាគទេសូម្បីតែមកដល់ថ្ងៃនេះខ្ញុំអត់ដែលនិយាយទើបនឹងនិយាយពាក្យមេបញ្ជាការភូមិភាគម៉ោងហ្នឹងខ្ញុំអត់ដែលនិយាយប៉ះពាល់របស់គាត់ទេចំពោះគាត់ទេខ្ញុំយល់អំពីភារកិច្ចរបស់មេតបមិនថាមេតបយើងមិនថាមេតបគេទេវាត្រូវតែមានចរិតអញ្ចឹងណាបានគេហៅមេតបខ្ញុំអត់ដែលចាត់ទុកថាមេភូមិភាគពីរនឹងប្រហើនភ្លើអីអញ្ចឹងចុះខ្ញុំអត់ដែលនិយាយផងខ្ញុំមានបានសួរខ្ញុំបានស្ដាប់សម្លេងក្នុងមើលខ្ញុំមានបានទៅថាមេភូមិភាគនឹងប្រហើនណាខ្លួនឯងទៅជាអ្នកនិយាយថាមេភូមិភាគនឹងវាអញ្ចេះវាអញ្ចុះណារហូតដល់មានការអាងតាមរយៈនៃជំនួយការរបស់ខ្ញុំថាបើសិនជាអំណាចរឹងមាំហើយអាមួយនឹងត្រូវជាប់គុកទៀតពួកខ្ញុំយល់អំពីរបៀបធ្វើមេតបយើងមិនអាចទៅបន្ទោសគេថាគេពើងទ្រូងគេអីអញ្ចឹងចុះទេអត់ទេមេតបខាងយើងក៏ត្រូវតែសំដែងរឹកអញ្ចឹងដែរអានឹងពួកអានឹងមិនហៅតបទៅកប្រូនប្រូនមិនបានសវត្តឆៃហើយពីដើមក៏ជាមេភូមិភាគពីរនឹងដែរហើយវាយជាមួយកម្ពុជាវាយគ្នានោះវាយទីចុងផុតសវត្តឆៃចូលនិវត្តន៍ហើយទៅផ្ទះខ្ញុំដល់មានឯករាជ្យនោះបានខ្ញុំសួរមើលសវត្តឆៃមិនហ៎ខ្ញុំអត់វាយតប100ម៉ោងណាសវត្តឆៃកំលឿងធំណាមិនក៏សវត្តឆៃឯងនៅតែវាយខ្ញុំសវត្តឆៃថាខឹងពេកខឹងអារឿងទៅប្រាសាទតាកបីហើយគឺគេដេញរត់ជ្រុះស្វ័យជើងនេះខ្ញុំមិនបានប្រមាថមិនបានប៉ះពាល់មេតបថៃណាម្នាក់ទេប៉ុន្តែហេតុអីបានជាអង្គឯងទៅជាប្រមាថចំពោះមេតបខ្លួនឯងដើម្បីបំពេញចិត្តហ៊ុនសែនក្នុងពេលដែលខ្ញុំអត់ត្រូវការដឹងរឿងរបស់អ្នកឯងទេបើនៅកម្ពុជាវាមានទោសស្មើនឹងទោសក្បត់ជាតិព្រោះជាមួយនឹងគូសន្តានាជាជនបរទេសហើយបែរជាវាយប្រហារមេតបខ្លួនឯងតើមានតម្លៃស្មើអីត្រង់ប្រទេសថៃចាត់ទុកថារឿងបែបនេះជារឿងធម្មតាគឺរឿងរបស់ថៃប៉ុន្តែកម្ពុជាអត់បានមិនអនុញ្ញាតឲ្យអ្នកណាបន្តបង្អាប់កម្លាំងប្រដាប់អាវុធរបស់ខ្លួនទេលោកជំទាវកុំប្រើពាក្យតាក់ទិចកុំប្រើពាក្យយុទ្ធសាស្ត្រអញ្ចឹងជ្រុងទី1គឺជ្រុងលោកជំទាវដើម្បីបំពេញចិត្តហ៊ុនសែនលោកជំទាវសុកចិត្តវាយប្រហារជនជាតិខ្លួនឯងទាហានខ្លួនឯងតើប្រទេសថៃចាត់ទុកថាជាអំពើក្បត់ឬចាត់ទុកថាជាអំពើធម្មតាទុកឲ្យប្រទេសថៃសម្រេចខ្លួនឯងទៅប៉ុន្តែសម្រាប់កម្ពុជាបទល្មើសនេះគឺបទល្មើសក្បត់ជាតិព្រោះជាការវាយប្រហារកម្លាំងប្រដាប់អាវុធខ្លួនឯងដើម្បីតម្រូវចិត្តជនបរទេស